សូមបងប្អូនចុច Subscribe និងសញ្ញារូបក្តឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទយើងមកតាមដាននៅព័ត៌មានថ្មីមួយទៀតមានចំណងជើងថាគ្រប់ទៅទិញទូរស័ព្ទទាំងកូនស្រីគំរាមរត់ចោលបែរជាម្ចាស់ហាងកំឡោះរឿងមួយនឹកស្មានមិនដល់បាទថារឿងរ៉ាវយើងតាមដានទាំងអស់គ្នាកាលពីពេលថ្មីៗនេះបុរសម្ចាស់ហាងម្នាក់បានទទួលការកោតសរសើរចំពោះទឹកចិត្តដែលបានលះបង់ឲ្យបុរសចំណាស់ម្នាក់នៅពេលដែលគាត់មកទិញទូរស័ព្ទ smartphone នៅហាងរបស់ខ្លួនហើយមិនមានលុយគ្រប់បាក់ប៉ុន្តែបុរសចំណាស់ត្រូវទិញទូរស័ព្ទឲ្យបានព្រោះតែកូនស្រីគំរាមរត់ចេញពីផ្ទះបើទិញមិនបាននោះពិតជាកូនស្រីពិតជាសាហាវមែនតើគឺគំរាមរត់ចេញពីផ្ទះតែម្ដងម្ចាស់ហាងកំឡោះសង្ហាមានករណី Facebook ឈ្មោះថាប៊ុនណេកៅបានសរសេររៀបរាប់ពីរឿងរ៉ាវមិននឹកស្មានដល់មួយនៅក្នុងហាងលក់ទូរស័ព្ទរបស់គាត់ព្រោះមិនដែលធ្លាប់ជួបរឿងនេះពីមកយ៉ាងដូច្នេះថានៅថ្ងៃនេះហាងរបស់ខ្ញុំមានបុរសវ័យចំណាស់ម្នាក់គឺបានមកទិញទូរស័ព្ទហើយគាត់បានជ្រើសរើសយកទូរស័ព្ទ Oppo ហើយខ្ញុំក៏គិតលុយឲ្យគាត់គាត់ក៏ហុចលុយឲ្យខ្ញុំចំនួន200,000រៀលមើលទៅលុយហាក់បីដូចជាសន្សំអស់រយៈពេលយូរតែវាអត់គ្រប់តម្លៃទូរស័ព្ទនោះទេខ្ញុំបាននិយាយថាលោកពូវាអត់គ្រប់ទេគាត់ស្រាប់តែលើកដៃសំពះសូមអង្វរខ្ញុំឲ្យខ្ញុំលក់ទូរស័ព្ទឲ្យគាត់តម្លៃប៉ុណ្ណឹងបានហើយហើយដែលនៅសល់ប៉ុន្មានទៀតគឺគាត់ថាបំរើខ្ញុំគឺឲ្យគាត់លីសែងអ្វីក៏បានដើម្បីបង្គ្រប់លុយព្រោះគាត់ទិញយកទៅឲ្យកូនស្រីគាត់ក៏និយាយដូច្នេះទៀតថាបើសិនជាគាត់មិនអាចទិញទូរស័ព្ទឲ្យកូនស្រីរបស់គាត់បានទេនោះកូនស្រីរបស់គាត់ច្បាស់ជារត់ចោលផ្ទះជាមិនខានគាត់មានតែកូនស្រីម្នាក់នេះទេព្រោះម្ដាយបានស្លាប់បាត់បង់ជីវិតទៅហើយស្លាប់ស្ដាប់ហើយគាត់ក៏និយាយទាំងទឹកភ្នែកគឺខ្ញុំស្រក់ទឹកភ្នែកដោយមិនដឹងខ្លួនខ្ញុំក៏ហូចទូរស័ព្ទនិងលុយចំនួន200,000រៀលទៅឲ្យគាត់វិញខ្ញុំថាខ្ញុំជូនលោកពូខ្ញុំអត់យកលុយពីពូសូម3-1រៀលលុយខ្មែរក៏ដោយគាត់ក៏អរគុណខ្ញុំឡើងសប្បាយចិត្តទឹកមុខគឺលាយឡំទៅដោយភាពក្រៀមក្រំទឹកពុកទឹកចិត្តឪពុកម្ដាយស៊ូលើកដៃសំពះគេគឺដើម្បីប្រែនរបស់កូនតែកូនទេដែលហ៊ានលះបង់អនាគតរបស់ខ្លួនដើម្បីសម្ភារៈនិយមតាមគ្នាទាំងខ្លួនមិនទាន់មានលទ្ធភាពឪពុកម្ដាយហ៊ានធ្វើគ្រប់យ៉ាងដើម្បីក្តីស្រឡាញ់កូនស្មើនឹងកែវភ្នែកតែកូនមួយខ្លួនគឺមិនបានតបស្នងសងគុណជូនគាត់វិញនោះទេប៉ុន្តែបែរជាធ្វើឲ្យលោកទាំងពីរពិបាកចិត្តកូនខ្លះបែកបាក់ស្នេហាហ៊ានលះបង់ជីវិតដើម្បីតែសង្សារតែមិនដែលគិតថាហ៊ានធ្វើគ្រប់យ៉ាងដើម្បីឪពុកម្ដាយនោះទេកូនកូនគួរតែចេះគិតពីការលំបាកក្តីស្រឡាញ់ការលះបង់របស់ឪពុកម្ដាយហើយកុំព្រោះតែភាពហ៊ឺហារបស់ខ្លួនធ្វើឲ្យគាត់លំបាកលើសនេះអីបើមួយចំនួនវិញគឺបើមិនបានម៉ូតូល្អជិះទៅរៀនមិនកើតទេគឺខ្លាចខ្មាស់គេខ្លាចគេមើលងាយតែសួរថាឪពុកម្ដាយគាត់មិនខ្មាស់គេទេអ្វីដែលត្រូវខ្ចីលុយគេខ្ចីលុយអ្នកដតីដើម្បីទិញរបស់ឲ្យកូនល្អល្អនោះក្រោយពីបានឃើញពីទង្វើដ៏ល្អរបស់ម្ចាស់ហាងទូរស័ព្ទគឺមានមតិជាច្រើនបានសរសើរមិនដាច់ពីមាត់ចំពោះគាត់ថាបងប្រុសពិតជាមានទឹកចិត្តល្អមែនកូនស្រីបែបនេះពិបាកនឹងប្រដៅណាស់ហើយក៏មិនចេះអាណិតឪពុកម្ដាយដែលសម្រាប់ខ្ញុំវិញតាំងពីតូចរហូតដល់ធំមិនដែលហ៊ានសុំលុយម៉ែដើម្បីទិញសម្ភារៈនិយមទេព្រោះកើតមកចំកូនអ្នកស្រែហើយក្រទៀតភាពតស៊ូរបស់ខ្ញុំមិនអ
ទេតាំងពីបាទដៃទទេរហូតដល់ចំណុចនេះគឺយើងអាចរកប្រាក់ទិញដោយខ្លួនឯងបានបាទនេះគឺជាករណីមួយដែលត្រីម្នាក់គឺបានដូចជាចាប់ចម្រិតឪពុករបស់ខ្លួនដូច្នោះដែរគឺបានគំរាមឪពុកថាបើសិនជាឪពុកមិនអាចទិញស្មាតហ្វូនសេរីទំនើបឲ្យខ្លួនបានទេ នោះខ្លួននឹងរត់ចេញពីផ្ទះទៅហើយបាទឪពុកឬបែបនេះគឺមកទិញទូរស័ព្ទពីគេទាំងខ្លួនមានត្រឹមតែ១២០,០០០រៀលតែប៉ុណ្ណោះគឺមកគឺលើកដៃសំពះអង្វរម្ចាស់ទូរស័ព្ទអ្នកលក់ទូរស័ព្ទវ័យក្មេងម្នាក់គឺដែលគាត់មានចិត្តបុណ្យដែលគាត់មានចិត្តអាណិតអាសូរដល់លោកពូគឺគាត់បានជូនទូរស័ព្ទនេះទៅហ្វ្រីតែម្ដងគឺមិនយកលុយកាក់អីបន្តិចបន្តួចនោះទេ បាទគឺបញ្ជាកោតសរសើរដល់ទឹកចិត្តប្រុសផងដែរបាទនេះពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទមួយនេះត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា